social អូខេមានភាសាសម្រាប់និយាយក្នុងសង្គមយើងអញ្ចឹងណាអូខេអញ្ចឹងចង់ដឹងថាវាមានអ្វីខ្លះសម្រាប់គួរសមក្នុងហ្នឹងគឺយើងមកមើលទាំងអស់គ្នាអូខេអញ្ចឹងពាក្យដំបូងដែលយើងត្រូវសិក្សាគឺនីហោនីហោអូខេពាក្យហ្នឹងគឺយើងធ្លាប់បានរៀននៅក្នុងមេរៀនទី2ហើយឥឡូវគឺយើងជួបវាទៀតហើយអូខេនីហោមានន័យថា hello សួស្តីអូខេនីហោនីហោអូខេសួស្តីបន្តទៀតគឺយើងរៀនមានពាក្យតាជាហោតាជាហោតាជាហោអូខេអញ្ចឹងតាជាហោមានន័យថាសួស្តីអ្នកទាំងអស់គ្នាអូខេ hello everybody សួស្តីអ្នកទាំងអស់គ្នាតាជាហោអូខេអញ្ចឹងពាក្យតាអូខេអក្សរតាមានន័យអក្សរធំមកបកប្រែទៅធំពាក្យតតមួយហើយនឹងជាមានន័យថាផ្ទះអូខេនេះជានេះនៅក្នុងកណ្ដាលនេះជាជាផ្ទះអូខេហើយនឹងមានមួយទៀតហ្វាំងជឺនឹងបកប្រែថាផ្ទះដែរអូខេអញ្ចឹងពាក្យជានេះគឺស្មើ home ដល់ពេលហ្វាំងជឺបកប្រែថាផ្ទះប៉ុន្តែក្នុងនៃអង់គ្លេសគឺស្មើ house អូខេអូខេអញ្ចឹង how នេះគឺល្អអូខេដល់ពេលយើងយកពាក្យ3នឹងមកបូកចូលគ្នាតើជាបកប្រែថាសួស្តីអ្នកទាំងអស់គ្នាអូខេអញ្ចឹងពាក្យទី3គឺឈីងវែនឈីងវែនអូខេឈីងវែនមានន័យថា excuse me ឬក៏សូមអភ័យទោសអូខេឈីងវែន excuse me សូមអភ័យទោសអូខេអញ្ចឹងពាក្យឈីងវែនក៏ដូចជាមានពាក្យមួយទៀតគឺស្មើពូហៅអ៊ីស៊ូអូខេពូហៅអ៊ីស៊ូក៏បកប្រែថាសូមអភ័យទោសដែរអូខេឈីងវែនឬក៏យើងអាចនិយាយថាសូមពាក្យឈីងនេះមានន័យថាសូមអូខេដូចជាពាក្យឈីងជក់អានឹងបកប្រែថាសូមអង្គុយចុះអូខេឈីងវែនសូមអភ័យទោសឬក៏យើងអាចនិយាយថាសូមសួរអូខេឈីងវែនសូមសួរអូខេអញ្ចឹងពាក្យទី4យើងគឺមានពាក្យសិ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 អូខេអញ្ចឹងពាក្យសិសិមានន័យថាអរគុណអូខេ thanks អរគុណអូខេអញ្ចឹងយើងមកចូលទៅដល់ពាក្យទី5យើងអូខេអញ្ចឹងពាក្យនេះណា wan shang hao wan shang hao អូខេបកប្រែថា good evening រាត្រីសួស្តីអញ្ចឹង good evening នេះគឺយើងប្រើសម្រាប់ពេលល្ងាចអូខេដូចជាម៉ោងចាប់ពីម៉ោង2ម៉ោង1អីទៅអីម៉ោង1ម៉ោង2ម៉ោង3ប្រើ good evening ឬក៏ម៉ោងពាក្យហ្នឹងគឺប្រើសម្រាប់ពេលល្ងាចតែម្ដង good evening យើងមាន good morning មែនទេអូខេ good morning good afternoon good evening ហើយ good night អូខេអញ្ចឹង good evening យើងបកប្រែថារាត្រីសួស្តីក៏បានដែរព្រោះភាសាហ្នឹងគឺប្រើសម្រាប់ពេលល្ងាចអូខេអញ្ចឹងក្នុងភាសាចិនគឺ wan shang hao wan shang hao អូខេអូខេអញ្ចឹងពាក្យអូខេខ្ញុំប្រាប់ឲ្យខ្ញុំបន្តិចទៀតកន្លែងពាក្យ wan shang hao នេះបកប្រែថា good evening អញ្ចឹងប្រើសម្រាប់នៅពេលល្ងាចមិនមែនប្រើសម្រាប់ពេលថ្ងៃទេ good afternoon មិនប្រើសម្រាប់ពេលថ្ងៃអូខេពេលខ្លះគឺខ្ញុំអាចនឹងនិយាយខុសបន្តិចអូខេអញ្ចឹងពាក្យទី6របស់យើងគឺមានពាក្យ one and អូខេ one and មានន័យថា good night រាត្រីសួស្តីសួស្តីអូខេអានេះគឺយើងប្រើសម្រាប់ពេលយប់ណានៅពេលដែលយើងចូលដំណេកគេងអីយ៉ាងទៅឬយប់អីយ៉ាងគេអាចគេយើងប្រើពាក្យ one and one អូខេបន្តមកគឺពាក្យយើងគឺមានទួយពូឈីទួយពូឈីអូខេអញ្ចឹងពាក្យទួយពូឈីមានន័យថា
ខេ sorry អូខេ i sorry មានន័យថាសូមអភ័យទោសអញ្ចឹងពាក្យក្នុងអត្ថន័យហ្នឹងគឺយើងមានន័យថាយើងសុំទោសគេដោយយើងធ្វើខុសអ្វីមួយប៉ុន្តែយើងគ្មានចេតនាទេអញ្ចឹងគឺយើងប្រើទួយពុជីអូខេទួយពុជីទួយពុជីអូខេ it's sorry សូមអភ័យសូមអភ័យទោសអូខេ it's sorry ឬក៏សុំទោសអញ្ចឹងទៅអូខេទួយពុជីទួយពុជីអូខេអត់ទេយើងមកអត់ទេយើងទៅកន្លែងធ្វើការមកយើទួយពុជីរ៉ាងនេះទៅអញ្ចឹងរ៉ាហេតុពិសីរ៉ាងនេះតើអញ្ចឹងឡមានន័យថាសូមបិទទូដល់អ្នករងចាំចាំយូរគៀងទៅអូខេអូខេបន្តមកគឺយើងមានពាក្យបន្តទៀតគឺមានពាក្យមេគួនស៊ីមេគួនស៊ីអូខេមេគួនស៊ីមានន័យថា is all right មានន័យថាមិនអីមិនអីទេឬក៏អាហ្នឹងវាមិនអីទេយើងអាចនិយាយចឹងមេគួនស៊ីមិនអីទេនៅក្នុងនៃភាសាអង់គ្លេសគឺ it's all right មានថាវាត្រឹមត្រូវហើយវាមានជាបញ្ហាអីចឹងណាអូខេអញ្ចឹងយើងអាចបកប្រែជាភាសាខ្មែរថាមិនអីមិនអីទេមិនអូខេមិនគួនស៊ីមិនគួនស៊ីអូខេមិនអីទេអូខេអញ្ចឹងយើងពាក្យចុងក្រោយរបស់យើងគឺមានពាក្យចៃឈៀនចៃឈៀនអូខេចៃឈៀនមានថា goodbye ឬក៏ listen listen ហើយអូខេចៃឈៀនអញ្ចឹងពាក្យដែលយើងរៀននៅក្នុងមេរៀនទី3នេះគឺពាក់ព័ន្ធជាមួយនឹងមេរៀនទី2ច្រើនណាអញ្ចឹងពាក្យនេះគឺយើងប្រើសម្រាប់ប្រចាំថ្ងៃយើងតែម្ដងហើយយើងអាសានិយាយទៅព្រោះអាសាបើសិនជាយើងអាសានិយាយគឺយើងនឹងស្ទាត់មាត់ហើយហើយយើងនឹកឃើញតែតែនិយាយទៅមិនបាច់ខ្វល់ថាអ្នកដតីថាយើងនិយាយចេះនិយាយចោលទេសំខាន់គឺយើងនិយាយទៅគឺយើងស្ទាត់ចាំខ្លួនយើងអូខេអញ្ចឹងមេរៀនរបស់ខ្ញុំនៅក្នុងមេរៀនទី3នេះគឺចាប់ត្រឹមហ្នឹងហើយកន្លែងណាមានខុសតើអី